សួស្តីអ្នកនាងនេះខ្ញុំនឹងបង្ហាញដល់អ្នកនាងពីវិធីផាត់មុខដាក់ផ្នែកពណ៌ឲ្យទឹកបើឆៃលឿនហើយងាយស្រួលមែនតើនិយាយទៅគឺបែបធម្មជាតិអត់ខេអត់អីទេមើលទៅសាមញ្ញអូខេគឺស្ដាប់Hey, នេះគឺខ្ញុំបានផាត់មុខហើយហើយបើទាំងអស់គ្នាមើលហើយចូលចិត្តសូមកុំភ្លេច subscribe និង like វីដេអូនឹងផងហើយខ្ញុំនឹងមានវីដេអូរាល់អាទិត្យអូខេ see you bye